សូមស្វាគមន៍បងប្អូនកុមារព្រមទាំងឪពុកម្ដាយរបស់កុមារតូចៗទាំងអស់គ្នាសូមមេត្តាចូលរួមនៅក្នុងការរៀនភាសាអង់គ្លេសជាមួយខ្ញុំបាទប្រសិនបើបងៗមិនចង់ឲ្យកូនៗរបស់បងៗចេះភាសាអង់គ្លេសបងៗអាចហ្វឹកហាត់ដោយឲ្យពួកគេស្ដាប់នៅការបង្រៀនភាសាអង់គ្លេសរបស់ខ្ញុំបាទហើយថ្ងៃនេះគឺខ្ញុំបង្រៀនសម្រាប់បងប្អូន តើតើតកតងជាមួយនឹងការអាននៅអក្សរក្រមនៅក្នុងភាសាអង់គ្លេសតកតងជាមួយនឹង A B C ហើយនឹងអក្សរក្រមផ្សេងៗទៀតនៅក្នុងភាសាអង់គ្លេសតោះឥឡូវនេះគឺខ្ញុំបានដកស្រង់នៅការបង្រៀននេះនៅក្នុងវគ្គខ្លីនៅក្នុងការសិក្សាភាសាអង់គ្លេសនេះទាំងអស់គ្នាតោះឥឡូវយើងចូលទៅដល់ការសិក្សា เอเยเอสมินเอคือគេបែងចែកចេញជា 2 B yeah B B thom ចំណែកនេះវិញគឺ B តូច yeah អញ្ចឹង B thom B B តូច C C yeah C thom ចំណែកនេះវិញគឺ C តូច yeah D D yeah D thom D តូច D thom nâng D, D tội. E, E, E thom, E tội. Yeah. F, F, F thom, F tội. Yeah, F. G, G. Chi thống, chi tội. Age, age, age thống, age tội. Eyes, eyes, eye thống, eye tội. J, J. J J K K K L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  N N ends ends n n n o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  p p p Q Q Q A A A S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  T T T U U U We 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 The values The values The values H
H Wise Z โอเคបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំគ្រាន់តែបង្រៀនបងប្អូនហើយនឹងកូនកូនរបស់បងបងទាំងអស់គ្នាឲ្យគ្រាន់តែចេះអាននៅអក្សរក្រមពី A រហូតដល់ Z តែប៉ុណ្ណោះហើយនៅក្នុងកម្មវិធីបង្រៀនវគ្គក្រោយទៀតគឺខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹង A for មានន័យថា A គឺយើងប្រើសម្រាប់ពាក្យ A ឧទាហរណ៍ថា A for apple B for book អីចឹងទៅណាអញ្ចឹងនៅក្នុងមេរៀនក្រោយគឺខ្ញុំនឹងបង្ហាញជូនកូនកូនរបស់បងបងនៅតាក់ទងជាមួយនឹងការប្រៀបធៀបពាក្យណាពីមួយទៅមួយវាស្មើនឹងពាក្យអីខ្លះនៅក្នុងភាសាអង់គ្លេសហើយបងបងទាំងអស់គ្នាកុំភ្លេចជួយចុច like ហើយនឹងចុច share ទៅដល់ channel របស់ខ្ញុំបាទផងដើម្បីទទួលបាននៅ clip video របស់ខ្ញុំបាទនៅពេលដែលខ្ញុំបាទបង្ហោះនៅវគ្គក្រោយក្រោយទៀតអញ្ចឹងសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់ពីសំណាក់បងប្អូនកុមារទាំងអស់គ្នាហើយនឹងពុកម៉ែទាំងអស់គ្នា